Ở tại mà đón nét đất nông rừng Black Panther bà tới đó lôi nơi trần kia tại trời bàn bởi lý vì nó màn ta chọc lần ở lục bởi hỏi mà giờ tập màn màn nhân tân bà lục rì dân bà khô lờ bà nét đất nông rừng Black Panther bà trời bàn bởi lý khót luôn cảm nạc đại cầm phong tại đó lôi nơi nông trần kia bà mùi cửa lành bàn tay bà chị trời bọc lực trần kia sang sai thả lô cứ chỉ chọc lần tạo bình nhẹ sạch bằng bồn bà បកការពីថ្ងៃទី9ខែមីនាឆ្នាំ2022កន្លងទៅនេះអ្នកដឹកនាំរឿងសញ្ជាតិអាមេរិកដល់លបៃមរុកក៏បានថ្លែងប្រាប់សារព័ត៌មានបាវលធីរីតបាវតអវរីតីបាពីហេតុការដែលបានកាត់ឡើងបាលើរុកលោកដើមនៅដើមឆ្នាំនេះនៅក្នុងបារតអាធិលតាបាគណៈដែលលោកកំពុងតែផលិតរឿងប្លែកផាន់ថាពីនោះបាលោកក៏បានទម្លាយថាបាលោកបានបាពាក់មួកពាក់ម៉ាស់ បាននឹងបន្តទៅធានាគេនៅក្នុងតំបន់មួយដើម្បីដកយកលុយបាចំនួនមួយម៉ឺនពីរពាន់ដុល្លារពីករណីផ្ទាល់ខ្លួនរបស់លោកបាលោកខលឺក៏បានប្រាប់បុគ្គលិកស្រីក្នុងធានាគេនោះទៀតថាបាត់ឲ្យរកកន្លែងបារៀងសុវត្ថិភាពជាងនេះបន្តិចដើម្បីរាប់លុយបាជៀសវាងការបាត់តាក់ទងឬក៏តាក់ទាញចំណាប់អារម្មណ៍អតីតជនដទៃបាផ្ទុយទៅវិញបុគ្គលិករូបនោះបែរជាមានការយល់ច្រឡំថា លោកគឺកំពុងតែព្យាយាមគ្រប់គ្រងបាញ់បញ្ជានាងដើម្បីបាត់ធ្វើការប្លន់ប្រាក់បាភ្លៀងភ្លៀមនោះដែរនាងក៏បានបាលួចចុចបេតុងប្រកាសសន្នបាត់ហើយប្រាប់អ្នកគ្រប់គ្រងឲ្យតាក់តងទៅប៉ូលីសជួយនាងភ្លៀមបាប៉ូលីសក៏បានបាមកដល់បាឡានរបស់បាលោកខុលឡឺហើយខាត់ខ្លួនមនុស្សចំនួន2នាក់ផ្សេងទៀតដែលអង្គុយចាំនៅក្នុងឡានថាជាប់ពាក់ព័ន្ធទៅនឹងបាអ្នកចូលដៃគ្នា គណៈតាប៉ូលីសបានផ្សេងទៀតក៏បានចូលមកតចូលទៅក្នុងបាត់ខត់ខ្លួននិងដាក់ខ្នោះលោកចេញមកបាសូនំបាទលោកខលាក៏មានការផាំងអារម្មណ៍ជាខ្លាំងដែលលោកក៏បានបញ្យល់ប្រាប់ប៉ូលីសថាលោកបានទៅដកប្រាក់ដើម្បីបបងថ្លៃពេទ្យបាននៅផ្ទះរបស់លោកបាទហើយក្រោយពីលោកបញ្ជាក់បាទទិន្នន័យធនាគារគឺត្រូវបានបាត់ត្រីគ្នានិងក្រេតនៃរបស់លោកនោះ ប៉ូលីសក៏បានអង្កត់ថានេះគឺជាការយល់ច្រឡំតែប៉ុណ្ណោះបាត់ហើយលោកនិងមិត្តភ័ក្តិពីរនាក់ផ្សេងទៀតត្រូវបានដោះខ្នោះបាត់លែងវិញផងដែរនេះលោកព្រះហើយបាទគេតែនឹកឃើញតែម្ដងណាបាទបាទក្រោយពីការជួយច្រឡំធ្ងន់ខលបែបនេះខាងអ្នកតំណាងឲ្យធនាគារក៏បានចេញមកសុំទោសបាទអ្នកដឹកនាំខលបាទផ្ទាល់ផងដែរបាទចិត្តតែមានណាបងប្អូនមកអញ្ចឹងបងប្អូនអ្នកបញ្ញត្តិតិចដកលុយច្រើនឯងបញ្ញត្តិតែបញ្ជាគេជាឡើងបញ្ញត
lang nè khăn ngà bát tè à bát tè mày đây là nè khăn ngà đầm ban rót bà atasia bà at at atenta bà atenta bà này chơi đường ra mua được tha hồ chơi tại mà đong chụp đường ra nè bà còn đang con đọ mà mơn chiếc mình tí cho bông phôn bà chứ người con xong là họ còn lại ngắt cả mọi mình nè xanh khơi gì đó nè tao nè bà bọc lực say thì có thay là nắng smart nè cháu rồi còn mình bị rồi tại xanh xanh đang bật lấy chập nọ đặt nọ tại mà đong trong cõi lục bà hai kê chỉ nè đặt nọ đường mà phần nào phần này mà nên chơi đường ra là hua chân mình tên bông phôn bà bà ấy bỏ mình đi đá thì miền tây phần này thế bà xong họ cuốn xong chuyện lý.